ល្ពៅសង្ខ្យា អូយតំណងបងប្អូននេះនេះបងប្អូនសង្ខ្យាបងប្អូននេះអូតំណងខ្លាំងណាស់និយាយរួមទៅយើងទំធ្វើញ៉ាំលក្ខណៈគ្រួសារអីចឹងណាបងប្អូនហ្នឹងម៉ែអ្នកធ្វើមែននោះ ហ្នឹងហើយទៅថតទៅកំពតថ្ងៃមុនហ្នឹងឃើញល្ពៅមកជិះមកតាមផ្លូវឃើញល្ពៅក៏ទិញយកមកធ្វើសង្ខ្យាល្ពៅ តំណងដល់ហើយ ជំរាបសួរបងប្អូនណាបើចង់ធ្វើសង្ខ្យាតែម៉ែនឿនមិនមែនមានរូបមន្តអីទេគ្រាន់តែម៉ែនឿនចេះធ្វើល្មមល្មមអាចញ៉ាំបានតែម៉ែនឿនធ្លាប់ធ្វើយូរហើយតែឥឡូវចង់ធ្វើទៀតអត់មានដាក់អីទេវាយតពងទា5 10ទៅយើងដាក់ខ្ទិះដូងអឺមួយដូងមួយតែប៉ុណ្្នឹងឯងហើយនឹងទៅដល់ពូឆៅអោះដល់ពូខាប់លាយតែប៉ុណ្្នឹងឯងមួយស្ករសអត់មានដាក់អីទាំងអស់ ហើយម៉ែនិយាយថាជ្រក់តាពាំងហ៎ថ្ងៃណាមានទៀត អូឥឡូវតាពាំងទំពេចពេចឥឡូវចិត្តបានញ៉ាំទៀតអត់ស្ទាក់ភ្លៀងមួយមេពីរមេទៀតគឺតាពាំងដុះហើយចាំ ព្រោះ ញ៉ាំ ព្រោះបងប្អូនគាត់ខានហូបតាពាំងយើងយូរហើយ អាទៀត ពាំងចិនណា ព្រមតែចូលដល់ខែភាសាតាពាំងដុះហើយចាំមើលម៉ែនៅទៅជីកឲ្យទៀតហើយយកមកធ្វើជ្រក់ឲ្យច្រើនទុកហ្មង ហើយតាពាំងហ្នឹងដាំខ្លួនឯងមែន ដាំដាំខ្លួនឯងតែ4គុំឯងជីកម្ដង100គីឡូ200គីឡូព្រោះវាធំធំប៉ុណ្ណេះគេអត់ប៉ុណ្ណខ្លួនម៉ែនឿណោះ ហើយបងប្អូនគាត់ឆ្ងល់ថាពូជយកមកពីណាពូជតាពាំងហ្នឹង អូតាពាំងតាពាំងចិនទេតាពាំងចិនតែយើងយកពូជមកដាំនៅស្រុកខ្មែរយើងបើចិនណាសុំតពូជពីគេហ្នឹង នេះបងប្អូននេះ អានេះស្ដើង និយាយទៅគាត់តនេពីថតអីចឹងទៅគាត់មកធ្វើផ្អែមញ៉ាំលក្ខណៈគ្រួសារអញ្ចឹងណាបងប្អូនហ្នឹងហើយ នេះនេះចេះធ្វើសង្ខ្យាញ៉ាំមកប៉ុណ្ណាយើងដាំបាយដំណើបមកដាក់សង្ខ្យាចំហុយសង្ខ្យាទៅយើងតនេយើងធ្វើល្ពៅសង្ខ្យាញ៉ាំឬក៏ដាំបាយដំណើបសង្ខ្យាញ៉ាំទៅតែពេលទៀតតែពេលរវល់បុកកតុយហេះមានកតុយហេះមានអីទាំងអស់ម៉ែនៅទីទៀតធ្វើទៀតហើយបេះទ្រាប់មកវិចការខ្លួនឯងទៀតណាមែននេះណាចការខ្លួនឯងបេះទ្រាប់បេះអីមកទេអី តែទៅឆ្អៅយើងទិញគេទេបើបងប្អូនចង់កំងអាចកំងមិននឿនបានណាក៏ទៅហែកពីផាវបុកកសាំងបុកបុកកសាំងត្រីឆ្អើហើយនឹងប្រហុកឆៅអីហ្នឹងអូយប្រហុកឆៅឆ្ងាញ់លេខ1មួយតកួនពពាយអូយត្រប់ស្រួយត្រប់ញងគឺឆ្ងាញ់ហ្មង នេះបងប្អូននេះមើល